ไปจีวาจดจ้าไปเรื่องแพงกระไดบ่เต้บ่เจ๋งแม่นจะเป๊ะថ្ងៃนี้ดายืดแม่น No crom retray, oh, ជាវិមានក្រុមហ៊ុនយើងអញ្ចឹងគេហៅយកមកផ្នែកមកតាមបាទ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 ប
Thank you.
Thank you.